ចិត្តល្អរបស់មេកូនៅក្នុងព្រៃស្រងាត់មួយមានគ្រួសារគោរស់នៅយ៉ាងសន្សឹមស្ងប់មេកូឈ្មោះកូសាវីជាម្ដាយដែលពេញដោយចិត្តមេត្តានិងសុចរិតភាពនាងមានកូនគោតូចម្នាក់ឈ្មោះកំប៉ុកដែលកំពុងធំលូតលាស់ហើយចូលចិត្តលេងឥតព្រំដែនថ្ងៃមួយខណៈពេលកំប៉ុកកំពុងលេងជាមួយមិត្តភក្តិគាត់ឃើញមានក្តានមួយបានធ្លាក់ចុះពីស្ពានឈើនិងកំពុងខ្សត់ខ្សែងមិត្តភក្តិទាំងអស់បានសើចនិងនិយាយឲ្យកំប៉ុកមិនបាច់ជួយទេព្រោះវាជាសត្វប្លែកកំប៉ុកក៏ច្របល់ចិត្តតែសម្រេចចិត្តទៅសួរមេកូសាវីមុនមេកូសាវីសម្លឹងមើលកូនដោយចម្ងល់ហើយនិយាយថាកូនសូមចងចាំម្ដាយមួយចំណុចមនុស្សឬសត្វនោះមិនសំខាន់ទេអំពើល្អគឺអ្វីដែលបង្កើតឲ្យពិភពលោកនេះស្រស់ស្អាតនៅពេលដែលយើងជួយអ្នកដទៃដូចជាជួយក្តានដែលកំពុងលំបាកនោះយើងកំពុងធ្វើឲ្យចិត្តរបស់យើងនិងអ្នកផ្សេងកាន់តែសប្បុរសកំប៉ុកស្ទើរតែភ្លេចសើចហើយរត់ទៅជួយក្តានយ៉ាងរហ័សមិត្តភក្តិគាត់មើលយ៉ាងភ្ញាក់ផ្អើលប៉ុន្តែបន្ទាប់ពីឃើញក្តានអរគុណនិងសងសេចក្តីស្រឡាញ់ក៏បានរំលេចស្នាមញញឹមផងដែរពួកគេចាប់ផ្ដើមយល់ថាអំពើល្អមិនមែនជារឿងខ្សោយទេប៉ុន្តែជាកម្លាំងនៃចិត្តល្អពីថ្ងៃនោះមកកំប៉ុកក្លាយជាគំរូដ៏ល្អរបស់ព្រៃសូម្បីតែសត្វទន្លេក៏ចាប់ផ្ដើមប្ដូរនិយមន័យនៃគឺសង្គមឲ្យកាន់តែអំណោយផលចំណុចអប់រំឪពុកម្ដាយគួរតែបង្រៀនកូនឲ្យមានចិត្តសប្បុរសមិនរើសប្រភេទឬសភាពអំពើល្អតូចអាចបំលែងសង្គមឲ្យកាន់តែសន្តិភាព